Bàជំរាបសួរបាទជួបគ្នាទៀតហើយជាមួយ Suchin Learning បាទថ្ងៃនេះ Suchin Learning នឹងបង្ហាញអ្នកទាំងអស់គ្នាអំពី shortcut key ដែលប្រើនៅក្នុង Microsoft Word បាទ shortcut key នេះគឺខ្ញុំនិយមប្រើបាទសូមអ្នកទាំងអស់គ្នាចូលតាមដានទាំងអស់គ្នាបាទអញ្ចឹងមុននឹងទៅមើលអ្នកដែលទើបតែជួប view ក្រោយៗកុំភ្លេចជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតនៅពេលខាងមុខបើសិនជាពុកម៉ែបងប្អូនចង់មើលវីដេអូផ្សេងៗទៀតពុកម៉ែបងប្អូនអាចចូលទៅក្នុង link description ដែលខ្ញុំដាក់នៅខាងក្រោមវីដេអូបាទកុំខាត់ពេលយូរតោះយើងទៅមើលការចុច shortcut ឬគឺហៅថាចុចដោយប្រើប្រាស់ក្តារចុចនៅលើ Microsoft Word យើងនៅក្នុង computer ទាំងអស់គ្នាបាទតោះសួស្តីអ្នកនរគ្នាឥឡូវយើងមកមើលការប្រើប្រាស់ shortcut ដោយប្រើនៅលើ keyboard របស់យើងនៅលើ Microsoft Word បាទ shortcut ទី1ដែលអ្នកនរគ្នាធ្លាប់ប្រើហើយអ្នកនរគ្នាប្រើច្រើនហើយយើងញាប់នោះគឺ Control អក្សរ C និង Control អក្សរ V Control អក្សរ C គឺ copy Control អក្សរ V គឺ paste អ្នកនរគ្នាពិតជាប្រើច្រើនឧទាហរណ៍ខ្ញុំ select បែបនេះដល់មកខ្ញុំចុច Control អក្សរ C បន្ទាប់មកខ្ញុំដាក់ cursor កន្លែងផ្សេងហើយបន្ទាប់មកខ្ញុំចុច Control អក្សរ V បាទនោះវានឹងលោតពាក្យមកថ្មីគឺជាពាក្យដែលយើង copy ពីកន្លែងនេះឯងយើងអាចចុច Control អក្សរ V ទៀតនោះវានឹងចេញមកទៀតនៅកន្លែងនេះឯងបាទនេះគឺជាការ copy ដោយប្រើ shortcut Control អក្សរ C និង Control អក្សរ V shortcut នេះប្រហែលជាអ្នកនរគ្នាគឺដឹងច្រើនបាទអញ្ចឹងទៅមើល shortcut មួយទៀតគឺ Control អក្សរ F Control អក្សរ F គឺជាការចុច shortcut មួយដែលមានភាពលឿនក្នុងការជិះវៀងទៅចុចកន្លែងនេះដើម្បីធ្វើការ save Control អក្សរ S គឺជាការ save ឯកសាររបស់យើងនៅពេលដែលយើងវាយបន្ថែមនោះឧទាហរណ៍ថាខ្ញុំវាយបន្ថែមបែបនេះបន្ទាប់មកយើងទៅធ្វើការចុចកន្លែងនេះទើបចុច save អ្នកគ្នាអាចចុច shortcut ដើម្បី save ឲ្យបានរហ័សគឺ Control អក្សរ F បាទនៅពេលនេះគឺវាបាន save រួចទៅហើយនៅពេលដែលអ្នកគ្នាចុច Control អក្សរ S នៅលើ keyboard របស់យើងនៅលើ Microsoft Word បាទអញ្ចឹង shortcut មួយទៀតនោះគឺ Control អក្សរ P Control អក្សរ P គឺមកពាក្យថា print យើងអាចចុច Control អក្សរ P ដើម្បីធ្វើការ print នៅឯកសាររបស់យើងអ្នកនរគ្នាអាចចុចទៅកាន់ preview កន្លែងខាងនេះក៏វាធ្វើការ preview ហើយ print ដូចគ្នាប៉ុន្តែវាយូរក្នុងការពុកម៉ែបងប្អូនទៅចុចបែបនេះអ្នកនរគ្នាគ្រាន់តែចុច Control អក្សរ P បាទវាចុច Control អក្សរ P នោះវានឹងលោតទៅដល់កន្លែងនោះខ្លួនឯងហើយលឿនហើយនឹងរហ័សបាទមួយទៀតនោះគឺការប្រើប្រាស់ shortcut ដោយចុច F7 ឬក៏កុំព្យូទ័រខ្លះគឺត្រូវចុច FN តមកបានចុច F7 គឺសម្រាប់ spell word ឬក៏ spammer ឧទាហរណ៍ថាកន្លែងនេះគឺខុសពណ៌ក្រហមបែបនេះកន្លែងនេះមានឆ្នូតខៀវៗបែបនេះមានន័យថាគឺមានបញ្ហាត្រង់ពាក្យហ្នឹងខុសវេយ្យាករណ៍ឬក៏ខុសពាក្យជាដើមអញ្ចឹងអ្នកនរគ្នាប្រើ F7 ដើម្បីធ្វើការកែទាំងអស់នេះអ្នកនរគ្នាគ្រាន់តែចុចនៅលើក្តារចុចរបស់យើងបាទដោយចុច F7 ឬក៏កុំព្យូទ័រពុកម៉ែបងប្អូនខ្លះត្រូវចុចFN ហើយបានចុច F7 មានន័យថាចុចជាប់គ្នាគឺចុច FN ឲ្យជាប់ហើយបន្ទាប់មកបានចុច F7 តែកុំព្យូទ័រខ្លះចុចតែ F7 ទៅវាចេញហើយបាទអញ្ចឹងយើងចុច F7 បាទអញ្ចឹងវាចេញមក spell កន្លែងនេះគេដាក់ថា medical កន្លែងនឹងអត់ដាក់អក្សរធំនោះទេបាទយើងចង់មើលកន្លែងផ្សេងទៀតយើងដាក់កន្លែងនឹងមកបាទឃើញពាក្យថា grade គឺអត់សរសេរ grade នេះទេគឺសរសេរ grade បាទស្មើនឹង thankful បាទអញ្ចឹងគឺពាក្យនឹងខុសដោយកន្លែងសូអ្នកគ្នាចុចលើនឹងមកអ្នកគ្នានឹងឃើញថាសូគឺត្រូវមាន comma បាទអ្នកគ្នាចុចកន្លែង am you អញ្ចឹងកន្លែងនឹងខុស grammar យើងចុចមកគឺគេ suggest ឲ្យយើងប្រើ a បាទនឹងហើយគឺជាការប្រើ shortcut F7 បាទនៅលើ keyboard របស់យើងដើម្បីធ្វើការកែពាក្យដែលខុសបាទមួយទៀតនោះគឺជាការចុច shortcut Control អក្សរ F បាទ Control អក្សរ F គឺជាការស្វែងរកពាក្យនៅក្នុងអត្ថបទរបស់យើងដែលវាមានច្រើនជាងនេះអញ្ចឹងទៅយើងពិបាកក្នុងការស្វែងរកពាក្យដែលយើងខុសឬក៏យើងត្រូវកែឬក៏យើងត្រូវដូរយើងចុច Control អក្សរ F បន្ទាប់មកវានឹងចេញ navigation មកបាទដើម្បីចេញ navigation នេះមកយើងអាចស្វែងរកពាក្យដែលយើងចង់រកយើងចង់រកពាក្យអីឧទាហរណ៍យើងចង់រកពាក្យថា body ឬក៏ពាក្យ healthy អញ្ចឹងទៅបាទឥឡូវខ្ញុំរកពាក្យ body អ្នកនរគ្នាវាយពាក្យថា body បាទ
នោះនៅក្នុងអត្ថបទយើងវានឹងបង្ហាញនូវពាក្យ body ទាំងអស់នៅលើអត្ថបទរបស់យើងដែលមានច្រើនទំព័រច្រើន page អញ្ចឹងទៅអ្នកនរគ្នាអាចធ្វើការកែឬដូរពាក្យនោះបានដោយវាបាន highlight ឲ្យយើងទៅរកពាក្យទាំងអស់នោះតែម្ដងនេះគឺជាការប្រើប្រាស់ shortcut control អក្សរ F បាទអញ្ចឹងយើងទៅមើលការប្រើប្រាស់ shortcut មួយ2 3ជាប់គ្នានោះគឺ shortcut ដែលយើងប្រើសម្រាប់ធ្វើការប្ដូរពណ៌អក្សរនេះទៅជាអក្សរដើមប្ដូរដាក់បន្ទាត់ឬក៏ដាក់ជាអក្សរ trade ជាដើមអញ្ចឹង shortcut នោះអ្នកនរគ្នាឃើញនៅក្នុង home អ្នកនរគ្នាឃើញ3ទៅគ្នានេះគឺទី1នោះ control អក្សរ B ទី2គឺ control អក្សរ I និងទី3 control អក្សរ U បាទគឺយើង select វាមកបន្ទាប់មកយើងចុច control អក្សរ B គឺវាទៅជាអក្សរដើមបាទឬយើងចុច control អក្សរ U ដើម្បីដាក់បន្ទាត់ឬក៏យើងចុច control អក្សរ I មួយទៀតដើម្បីធ្វើឲ្យអក្សរយើងត្រេកនេះគឺជា shortcut នៅក្នុងការធ្វើឬក៏ប្ដូរនៅទំហំអក្សរទៅជាអក្សរដិតឬក៏ដាក់បន្ទាត់ជាដើមបាទ shortcut នេះប្រហែលក៏អ្នកទាំងអស់គ្នាបានដឹងច្រើនដែរបាទអញ្ចឹងយើងទៅមើល shortcut មួយទៀតនោះគឺ control enter control ចុច enter គឺមានន័យថាការចុចឲ្យឯកសាររបស់យើង load មួយ page ទៀតឥឡូវនេះអត់មាន page ទៀតទេអ្នកទាំងអស់គ្នាត្រូវការឲ្យ paragraph ចុងក្រោយនេះទៅនៅ page ទី2អ្នកទាំងអស់គ្នាប្រហែលជាដាក់ cursor បែបនេះបន្ទាប់មកអ្នកទាំងអស់គ្នាប្រហែលជាចុច enter បែបនេះបាទវាពិតជាចំណាយពេលច្រើនក្នុងការចុចបាទច្រើនមែនទែនល្មមតែវា load ចូលទៅក្នុងក្រដាសថ្មីមួយទៀត shortcut control enter នេះគឺបង្ហាញអ្នកនរគ្នាឲ្យចុចទៅវា load ចូលក្រដាសថ្មីមួយទៀតទំព័រមួយទៀតតែម្ដងបាទអញ្ចឹងអ្នកនរគ្នាដាក់ cursor នៅកន្លែងដែលយើងចង់ឲ្យអត្ថបទនឹងចូលទៅទំព័រថ្មីអ្នកនរគ្នាចុច control អ្នកនរគ្នាចុច enter បាទនៅពេលនេះគឺឯកសាររបស់យើងបាន load ចូលទំព័រថ្មីមួយទៀតហើយលឿនអ្នកនរគ្នាចុចតែមួយដងតែប៉ុណ្ណោះបាទនេះគឺជា shortcut control enter អញ្ចឹងយើងទៅមើល shortcut មួយទៀតនោះគឺ shortcut F4 បាទ F4 ឬក៏កុំព្យូទ័រខ្លះគឺចុច FN បូក F4 បាទ F4 នេះគឺជាការធ្វើការ repeat នៅពាក្យដែលយើងទើបតែនឹងសរសេរយើងចុចពាក្យថា eat បាទយើងចុចពាក្យថា eat យើងដកឃ្លាតិចមកយើងចុច F4 បាទឃើញអត់អ្នកនរគ្នានោះវានឹង repeat ពាក្យដែលយើងទើបតែនឹងសរសេរបាទនេះគឺជាការចុច F4 បាទទីហោអ្នកនរគ្នាវាយពាក្យផ្សេងទៀតវាយពាក្យដូចជាថា cat បាទអ្នកនរគ្នាដកឃ្លាអ្នកនរគ្នាចុច F4 នោះវានឹងចម្លងពាក្យដដែលនោះមកបាទឃើញអត់អ្នកនរគ្នានេះគឺជាការចុច shortcut F4 បាទចុច F4 វា load ចឹងមកតែម្ដងបាទមួយទៀតនោះគឺជាការប្រើប្រាស់ដោយចុច shortcut Shift F5 Shift F5 គឺជាការដាក់ cursor មកកន្លែងដើមយើងវិញនៅពេលដែលយើងទៅយកកន្លែងផ្សេងឲ្យវាមកកន្លែងហ្នឹងវិញឧទាហរណ៍ថាខ្ញុំចង់ចម្លងឯកសារដាក់នៅត្រង់កន្លែងបន្ទាប់ពីអូខេនេះបន្ទាប់មកអ្នកទាំងអស់គ្នាចង់យកពាក្យកន្លែងផ្សេងទៀតយកទៅដាក់កន្លែងហ្នឹងឬក៏ sentence ផ្សេងទៀតទៅដាក់កន្លែង cursor load ហ្នឹងប៉ុន្តែអ្នកនរគ្នាប្រហែលចុចអញ្ចឹងហើយអ្នកនរគ្នាទៅ copy ហើយអ្នកនរគ្នាមកចុចអញ្ចឹងវិញតែអ្នកនរគ្នាអាចចុច shortcut Shift F5 អ្នកនរគ្នាដាក់ cursor កន្លែងហ្នឹងបន្ទាប់មកអ្នកនរគ្នាចុច Shift បន្ទាប់មកអ្នកនរគ្នាចុច F5 បាទបន្ទាប់មកអ្នកនរគ្នាធ្វើការ select នៅពាក្យឬក៏ sentence ណាមួយដែលអ្នកនរគ្នាចង់ចម្លងអ្នកនរចុច Ctrl C បន្ទាប់មកអ្នកនរគ្នាចុច Shift F5 បាទវានឹង load ទៅទីតាំងដើមរបស់យើងវិញអ្នកនរគ្នាឃើញអត់នេះអញ្ចឹងវា load ទៅទីតាំងដើមវិញយើងចុច Ctrl V ដើម្បីផាកឯកសាររបស់យើងតោះនេះកន្លែងហ្នឹង shortcut មួយហ្នឹងគឺជា shortcut ដែលធ្វើឲ្យ cursor កន្លែងដែលយើងដាក់ហ្នឹងគឺដំបូងហ្នឹងគឺ load ទៅវិញឧទាហរណ៍យើងចង់ផាសកន្លែងនេះយើងចង់ទៅយកឯកសារពីណាមកក៏បានដែរប៉ុន្តែ cursor យើងឲ្យវា load ឡើងហ្នឹងវិញគឺកន្លែងដែលយើងចង់បន្ថែមឧទាហរណ៍ថានៅក្នុងអត្ថបទកន្លែងណាអញ្ចឹងទៅនេះក្នុងកន្លែងហ្នឹងអញ្ចឹងទៅអ្នកនរគ្រាន់តែដាក់កន្លែងហ្នឹងហើយអ្នកនរគ្រាន់តែចុច Shift F5 បន្ទាប់មកអ្នកនរគ្នាទៅរកពាក្យឬអីផ្សេងយកមកដាក់មកបាទអ្នកនរគ្នាចុចShift F5 ទៅវា load មកកន្លែងហ្នឹងវិញហើយបាទឥឡូវគឺការប្រើប្រាស់ Shift F5 បាទ shortcut មួយទៀតនោះគឺចុច Shift ព្រួញទៅឆ្វេងឬព្រួញទៅស្ដាំសញ្ញាព្រួញនៅលើកុំព្យូទ័រយើងសញ្ញាព្រួញកើចុះកើឡើងអ្នកនរគ្នាបាទអ្នកនរគ្នាអាចចុចជាមួយនឹង Shift សញ្ញាព្រួញហ្នឹងបានតែមុននឹងចុចចឹងអ្នកនរគ្នាអាចធ្វើការចុចមកឆ្វេងពីរដងលើពាក្យបាទអ្នកចុចមកវា select លើពាក្យចឹងមកអ្នកនរគ្នាឃើញអត់អ្នកនរចុចពីរដងលើពាក្យហ្នឹងវា select ពាក្យហ្នឹងបាទអ្នកឃើញហើយ
ចឹងអ្នកនាងចុច2ដងចឹងមក select លើពាក្យបន្ទាប់មកអ្នកនាងចុច shift សញ្ញាឆ្វេងស្ដាំហ្នឹងសញ្ញាព្រួយទៅឆ្វេងទៅស្ដាំហ្នឹងអ្នកនាងឃើញអត់បាទអ្នកនាងចុច shift បញ្ចុចអ្នកនាងចុចសញ្ញាព្រួយទៅស្ដាំវារត់ទៅស្ដាំយើងចុចសញ្ញាព្រួយទៅឆ្វេងវារត់ទៅឆ្វេងវិញឃើញអត់អ្នកនរគ្នាបាទនេះគឺពិតជាលយមែនទែនអ្នកនរគ្នាក្នុងការ select ពាក្យដែលយើងចង់ select បាទអញ្ចឹង shortcut មួយទៀតដែលខ្ញុំនិយមប្រើនៅក្នុង Microsoft Word នោះគឺ Control Shift C Control Shift C នេះគឺខុសពី Control C និង Control V Control Shift បូក C មានន័យថា copy ប៉ុន្តែ copy តែ format copy តែលក្ខណៈនៃអក្សរយកទៅតែប៉ុណ្ណោះមិនអាច copy អក្សរនោះទៅនោះទេគឺ copy លក្ខណៈនៃអក្សរគេហៅថា copy format ឧទាហរណ៍ថាខ្ញុំចង់ copy អក្សរនេះឲ្យទៅកន្លែងផ្សេងប៉ុន្តែមិនមែនអក្សរនោះទេ copy តែ format វាទេយើងអាចប្រើប្រាស់ Control ចុច Shift ទៅមកចុចអក្សរ C គឺចម្លង format នេះទៅដាក់ format នៅលើអក្សរផ្សេងអញ្ចឹងអ្នកគ្នាគ្រាន់តែ select ទៅលើពាក្យហ្នឹងមកឬក៏បន្តិចក៏បានច្រើនក៏បានឆ្លើយទៅពុកម៉ែបងប្អូនតបមកពុកម៉ែបងប្អូនចុច Control ឲ្យជាប់បូកជាមួយនឹង Shift តបមកបូកជាមួយនឹង C តបពីចុចហើយអ្នកនរគ្នាចង់ទៅចម្លង format នៃអក្សរហ្នឹងឲ្យទៅអក្សរផ្សេងទៀតអ្នកគ្នា select លើអក្សរដែលយើងចង់ឲ្យវាចម្លង format ពីកន្លែងចាស់អ្នកគ្នាចុចមកវិញគឺ Control Shift និងអក្សរ V បាទអ្នកនាងឃើញអត់ថាវាគឺចម្លង format ពីខាងលើមកបាទគឺវាអត់ចម្លងអក្សរនោះទេបាទមួយទៀតនោះគឺជាការចុច L បូកជាមួយនឹងកណ្ដូលឆ្វេងយើងឲ្យជាប់ធ្វើការ select ចុះមកក្រោមយើងធ្លាប់តែប្រើប្រាស់បែបនេះគឺយើង select បែបនេះបាទយើងចង់ select ពាក្យតែពីរទេដូចជាថា play ហើយសុំទោសដូចជាពាក្យ pay ហើយនិង body នេះពាក្យ pay ហើយនិង body នេះតែអ្នកគ្នាចង់ select ពីរពាក្យហ្នឹងអ្នកគ្នាទីមកឃើញវា select ទាំងអស់ហើយវា select ទាំងទៅនេះហើយវា select មកក្រោមវាទៀតដើម្បីដល់ពាក្យ body តែគោលបំណងយើងគឺចង់ select តែពាក្យ pay ហើយនិងពាក្យ body ទេបាទដើម្បី select ចឹងបានអ្នកគ្នាដាក់ cursor នៅកន្លែងនោះឯងតោះមកអ្នកគ្នាចុច Alt ឲ្យជាប់អ្នកនរគ្នាធ្វើការចុចកណ្ដូលឆ្វេងរបស់យើងទាញមកគឺយើងចង់ select ពាក្យទៅក្រោមត្រឹមចុះក្រោមឬក៏ទៅលើតាមចិត្តដែលយើងចង់ highlight បាទឃើញអត់អ្នកគ្នានេះគឺជា shortcut key ដែលខ្ញុំនិយមប្រើគឺចុច Alt ជាមួយនឹងកណ្ដូលឆ្វេងដើម្បី select ពាក្យទៅក្រោមឬពាក្យទៅណាដែលយើងចង់ select បាទយើងគ្រាន់តែប្រឡែងមកវាធ្វើការ select ពាក្យនឹងហើយបាទអញ្ចឹងវីដេអូខ្ញុំគឺមាន shortcut ចំនួនប៉ុន្មានខាងលើហ្នឹងបាទខ្ញុំចង់បង្ហាញអ្នកគ្នាប៉ុណ្ណឹងបាទអញ្ចឹងវីដេអូខ្ញុំគឺចប់ទៅហ្នឹងបាទជួបគ្នានៅវីដេអូក្រោយបាទយ៉ាងម៉េចហើយអ្នកនរគ្នាបន្ទាប់ពីការប្រើប្រាស់ shortcut ទាំងអស់នេះខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងអាចប្រើប្រាស់បានហើយមានប្រយោជន៍ហើយជួយឲ្យការងាររបស់អ្នកនៅក្នុង Microsoft Word កាន់តែប្រសើរបាទបើសិនជាអ្នកនរគ្នាគិតថាវីដេអូខ្ញុំសំខាន់កុំភ្លេចឲ្យមេដៃម្នាក់មួយបាទអញ្ចឹងខ្ញុំសង្ឃឹមថាជួបអ្នកសិក្សាទាំងអស់គ្នានៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា